ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ប៉ៅហេងម្ដងទៀតថ្ងៃនេះខ្ញុំនឹងពន្យល់ប្រាប់បងប្អូនជាពិសេសអ្នកលក់អីវ៉ាន់អនឡាញទាំងអស់គ្នាហេតុអ្វីបានជាយើងរៀបចំ Page របស់ខ្លួនឯងនឹងឲ្យគ្រប់ស្តង់ដាររបស់ Facebook អតិថិជន Page ដែលគ្រប់ស្តង់ដាររបស់ Facebook ខ្ញុំបើកជូនមើលដូចជា page នេះ page នេះឥឡូវខ្ញុំបើក page របស់ខ្ញុំសិនបាទ page ដែលគ្រប់ស្តង់ដាររបស់ Facebook ថ្ងៃនេះខ្ញុំនឹងធ្វើជា2 version ឲ្យមើលនៅលើ computer ហើយនឹងទូរស័ព្ទដៃ page ដែលគ្រប់ស្តង់ដាររបស់ Facebook ហេតុអីបានជាយើងត្រូវរៀបចំ page យើងឲ្យគ្រប់ស្តង់ដាររបស់ Facebook បាទកាលណា page របស់យើងគ្រប់ស្តង់ដាររបស់ Facebook ពេលយើង scroll ចុះមកពេលបងប្អូន scroll មកវាប្រាប់ថា enable top fan enable top fan នេះមានន័យថាម៉េចមានន័យថាយើងបើកឲ្យអ្នកផ្កាប់មុខចង់និយាយថាអ្នកដែលចូលចិត្ត page យើងផ្កាប់មុខជា fan របស់យើងផ្កាប់មុខហ្នឹងឲ្យគាត់ឃើញរូបនេះរូបត្បូងពេជ្រហ្នឹងនៅពីលើ account របស់គាត់ពេលដែលគាត់ចូលមើល page របស់យើងហើយ page ដែលគ្រប់ standard បងប្អូនមើលណាពេលដែលគ្រប់ស្តង់ដាគឺត្រូវបាន recommend ដោយ Facebook អញ្ចឹងបងប្អូនបង្កើត page មកអូខេបង្កើត page មក2សប្តាហ៍3សប្តាហ៍មានតែបងប្អូនយើងហើយនិងមិត្តភ័ក្តិយើងចុច like ក្រៅពីនេះអត់មានពីណាចុច like អត់ link ដោយសារ page យើងអត់ទាន់បំពេញព័ត៌មានឲ្យគ្រប់ដល់ Facebook ដល់ពេលអញ្ចឹង Facebook គាត់អត់ដឹងថាត្រូវ recommend page ណាទៅណាអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាបងប្អូនឃើញ page ដែលគ្រប់ standard ហ៎ឃើញ Facebook វា recommend មកហ៎បាទកន្លែងហ្នឹងដែលខ្ញុំចង់ប្រាប់បងប្អូនដែលបងប្អូនធ្វើ page 2សប្តាហ៍ហើយមានតែអ្នកឡាចមានតែបងប្អូនហើយក្រុមគ្រួសាររបស់យើងហើយមិត្តភ័ក្តិរបស់យើងតែប៉ុណ្្នឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ពី version ប្រាប់ពីរបៀបរៀបចំនៅលើទូរស័ព្ទដៃហើយនឹងនៅលើកុំព្យូទ័រអូខេឥឡូវយើងអូមមកទៀតបើបងប្អូនមិនទាន់ Subscribe ជួយចុច Subscribe ហើយចុចរូបកណ្ដឹងឥឡូវខ្ញុំបើក YouTube ឲ្យបងប្អូនមើលបន្តិចបងប្អូនចុច Subscribe ហើយចុចរូបកណ្ដឹងដាក់អញ្ចឹងបងប្អូនណាដើម្បីខ្ញុំចេញវីដេអូក្រោយៗបងប្អូនបានដឹងហើយខ្ញុំនឹងបញ្យល់ប្រាប់ខ្ញុំនឹងប្រហែលជាចេញមេរៀនកាន់តែច្រើនព្រោះខ្ញុំចង់ចែករំលែកចំណេះដឹងហ្នឹងទៅបងប្អូនទាំងអស់គ្នាអ្វីដែលខ្ញុំចេះហើយមួយទៀតនៅកន្លែងនេះមើលវីដេអូមួយនេះនៅក្នុងវីដេអូនេះខ្ញុំប្រាប់វិធីទាញនៅក្នុងវីដេអូនេះខ្ញុំបានប្រាប់ថាចុច description ដើម្បីទទួលបានក្រុមដែលខ្ញុំចែកជូនជាង500ក្រុមហ្នឹងនៅក្នុងនេះចុច description នៅលើទូរស័ព្ទដៃគឺចុចរូបមួយនេះបាទចុចសញ្ញាព្រួញចុះក្រោមនេះនេះហើយគឺជា link ដែលខ្ញុំបានដាក់ជូនបងប្អូនថានេះគឺក្រុមខ្មែរជាង500ក្រុមបាទ574ក្រុមហើយនេះគឺមេរៀនទី1បើអត់ដឹងពីការ live អត់ទាន់យល់ពីការ live បងប្អូនទៅមើលមេរៀននេះវិញបាទហើយខ្ញុំមាន TikTok បងប្អូនអាចចូលទៅមើល TikTok របស់ខ្ញុំបានបាទឥឡូវយើងបន្តទៅរឿងpage របស់យើងវិញទៀតបាទ page ដែលរៀបចំគ្រប់ standard គឺអញ្ចេះបងប្អូនឃើញកន្លែងនេះកន្លែងនេះខ្ញុំណែនាំខ្លួនអញ្ចឹងបងប្អូនត្រូវណែនាំផលិតផលរបស់បងប្អូននៅកន្លែងនេះហើយកន្លែងនេះនៅលើទូរស័ព្ទដៃអត់មានទេមានតែនៅលើកុំព្យូទ័រអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនថាបងប្អូនត្រូវបំពេញព័ត៌មានអីខ្លះនៅលើ page របស់បងប្អូនពេលដែលយើងបង្កើត page នេះគឺជាវាប្រាប់ Facebook បានប្រាប់ហើយណានេះគឺជា important next step មានន័យថាវាជាចំណុចសំខាន់នៅក្នុងការបង្កើត page គឺយើងត្រូវតែចុច invite friend ឥឡូវខ្ញុំបើកមកនេះឃើញទេវាប្រាប់ឲ្យយើង invite friend អញ្ចឹង friend របស់យើងមានទាំងប្រមាណនៅលើ Facebook នឹងត្រូវបាន invite ឲ្យ like page ឃើញទេអញ្ចឹងនៅសល់2នាក់នេះទៀតដែលអត់ទាន់
ខ្ញុំអត់ទាន់បាន invite អញ្ចឹងខ្ញុំ select all ហើយខ្ញុំយក invite friend អញ្ចឹងនេះហើយជា page គ្រប់ standard របស់ Facebook បងប្អូនអញ្ចឹងវិធីរៀបចំត្រូវធ្វើយ៉ាងណាវិញអូខេឥឡូវខ្ញុំទៅវិធីរៀបចំអញ្ចឹងខ្ញុំទៅ page ផ្សេង page ដែលខ្ញុំអត់ទាន់រៀបចំខ្ញុំដូចជា page មួយនេះទៅចុះអញ្ចឹងបើបងប្អូននៅលើទូរស័ព្ទដៃបងប្អូនចុច edit edit កន្លែងនេះគឺសំខាន់ជាងគេគឺកន្លែងនេះ current template គឺ standard អញ្ចឹងបើបងប្អូនជាអ្នកលក់ផលិតផល online បងប្អូនចូលទៅក្នុង edit នេះឥឡូវខ្ញុំឧទាហរណ៍ខ្ញុំលក់បងប្អូនខ្លះក៏អត់បានដឹងឥឡូវខ្ញុំយក shopping ឲ្យមើលខ្ញុំចុចលើ shoppingFacebook នឹងប្រាប់ថា shopping នឹងឬក៏ business page នឹងវាត្រូវធ្វើអីខ្លះត្រូវមានប៊ូតុងអីខ្លះនៅកន្លែងហ្នឹងមានន័យថានៅលើ page របស់បងប្អូនហ្នឹង Facebook នឹងរៀបចំជូនអញ្ចឹងបើយើងចុច apply template បាទអញ្ចឹង Facebook រៀបចំ page របស់ខ្ញុំហ្នឹងឲ្យទៅជា shopping វិញហើយបាទបន្ទាប់មកទៀតបងប្អូនត្រូវធ្វើមួយទៀតដើម្បីរៀបចំ page ឲ្យចូល standardបន្ទាប់មកគឺ page header page header កន្លែងនេះគឺចង់និយាយថាបងប្អូនដាក់ cover កន្លែងនេះបើនៅលើទូរស័ព្ទដៃដាក់បានតែរូបថតទេប៉ុន្តែបើនៅលើ computer បងប្អូនអាចដាក់វីដេអូបងប្អូនធ្វើជាវីដេអូផ្សាយពាណិជ្ជកម្មមួយដែលមានរយៈពេលពី20វិនាទីទៅដល់90វិនាទីបងប្អូនអាច upload ចូលកន្លែងនឹងបានហើយបងប្អូនមើលឥឡូវខ្ញុំឧទាហរណ៍មើលเพจរបស់ខ្ញុំវិញដែលខ្ញុំដាក់វីដេអូចូលនេះបងប្អូនឃើញទេអញ្ចឹងវីដេអូហ្នឹងឃើញទេនេះគឺជាវីដេអូដែលខ្ញុំបានដាក់ចូលនៅក្នុងเพจរបស់ខ្ញុំអញ្ចឹងបងប្អូនកន្លែងហ្នឹងបងប្អូនអាចដាក់ជាពាណិជ្ជកម្មបងប្អូនមានផលិតផលអីមួយអញ្ចឹងបងប្អូនធ្វើវីដេអូទៅហើយដាក់ចូលមកអញ្ចឹងកន្លែងហ្នឹងគឺជាវីដេអូហើយអធិស្ឋាននៅលើទូរស័ព្ទដៃដាក់បានទេដាក់បានទៅនៅលើកុំព្យូទ័រទេមួយទៀតគឺកន្លែងនេះ logo បងប្អូន logo នេះមានន័យថាអញ្ចឹងពេលដែលគេ share ទៅគឺឃើញ logo របស់យើងអញ្ចឹងយើងត្រូវរៀបចំ logo របស់យើងឲ្យបានស្រួលបួនណាវាជាអាជីវកម្មបងប្អូនលក់អីវ៉ាន់អីបងប្អូនតាំងអីវ៉ាន់នៅលើ logo ហ្នឹងក៏បានឬក៏បងប្អូនដាក់រូបខ្លួនឯងនៅលើហ្នឹងក៏បានអាហ្នឹងជាចំណងចំណូលចិត្តបន្ទាប់មកទៀតយើងត្រូវធ្វើអីទៀតអញ្ចឹង page header បងប្អូនយល់ហើយណាអូខេអញ្ចឹងបងប្អូនដើម្បីចូលទៅកែក្នុងហ្នឹងទូរស័ព្ទប្រភេទ Android ទេទូរស័ព្ទខ្ញុំហ្នឹងអញ្ចឹងបងប្អូនចូលកន្លែងនេះបើអត់ឃើញទេវាមានរូបភ្នែកនេះបងប្អូនចុចរូបភ្នែកហ្នឹងទៅវានឹងចេញ edit page ហ្នឹងនៅខាងលើនេះមកតាមប្រភេទទូរស័ព្ទណាអញ្ចឹងខ្ញុំចូលទៅ edit page ហ្នឹងអូខេបន្ទាប់មកយើងទៅ page info page info នេះបងប្អូនត្រូវបំពេញព័ត៌មាននៅកន្លែងនេះអស់ដើម្បីឲ្យ page យើងវាបាន rank ចង់និយាយថាបាន Facebook ហ្នឹងរុញទៅកតិក Facebook នឹងរុញទៅឲ្យគេជួយចុច like បាទអញ្ចឹងបងប្អូនទី1បងប្អូនហឺ category បាទប្រភេទក្រុមបងប្អូនចុចមកនៅដោយសារ page នេះខ្ញុំធ្វើជា drama អញ្ចឹងបានជាខ្ញុំដាក់ថា personal blog អញ្ចឹងបងប្អូនអាច add បាន3 category 3ក្រុមបងប្អូន add ចុច add category នឹងមកបងប្អូនលក់អីគេឧទាហរណ៍ខ្ញុំថាដាក់ថា salon បាទអញ្ចឹង Facebook នឹងណែនាំមកថានេះ beauty salon hair salon nail salon បាទអញ្ចឹងបងប្អូនរើយកខ្លួនឯងទៅយើងដាក់ថា beauty salon ហើយបងប្អូនរើអីទៀតបងប្អូន add មកណា add ហើយបន្ទាប់មកឥឡូវខ្ញុំលុបចោលវិញព្រោះរបស់ខ្ញុំមិនមែន salon ទេអញ្ចឹងខ្ញុំលុបចោលវិញហើយបន្ទាប់មកបងប្អូនចុច save បានមួយហើយបន្ទាប់មកទៀត website បងប្អូនបើអត់មាន website ទេបងប្អូនចុចលើវាមកហើយបងប្អូនប្រាប់ថានេះ tick យកកន្លែងនេះណាបងប្អូន tick យកកន្លែងនេះ my page doesn't have a website អញ្ចឹងបងប្អូនចុច tick ហើយចុច save បន្ទាប់មកទៀត
កន្លែងនេះបងប្អូនត្រូវរៀបរាប់បងប្អូនត្រូវរៀបរាប់អំពីផលិតផលរបស់បងប្អូននៅកន្លែងនេះឃើញទេកន្លែងនេះខ្ញុំប្រាប់ថា This is Love Drama Page អញ្ចឹងខ្ញុំគ្រាន់ធ្វើ page នេះសម្រាប់ដែលអ្នកset គាត់ចូលមក drama ទេអញ្ចឹងបងប្អូនរៀបរាប់ពីផលិតផលរបស់ខ្លួនឯងនៅកន្លែងហ្នឹងដូចជាលេលាបអីសលេលាបក្រែមលាបមុខអីអីបងប្អូនទៅសេកន្លែងហ្នឹងមកហើយបងប្អូនចុច save ទៅកន្លែងនេះគឺកន្លែងសំខាន់បងប្អូនត្រូវដាក់លេខទូរស័ព្ទធម្មតាអ្នកលក់ online គឺត្រូវតែមានលេខទូរស័ព្ទហើយអញ្ចឹងវាអាចដាក់បាន2ខ្សែបងប្អូនចុចកន្លែងនេះមកវាយពាក្យថា Cambodia យើង scroll ចុះវាមកនេះ Cambodia Cambodia គឺនៅលើគេបាទ855ហើយបន្តមកលេខទូរស័ព្ទឥឡូវខ្ញុំដាក់លេខខ្ញុំទៀត76 73ដង0988បាទហើយបើបងប្អូនមានលេខមួយខ្សែទៀតបងប្អូនវាយកន្លែងនេះកន្លែងនេះគឺវាយ0ណាវាយ0ពីមុខកន្លែងនេះបងប្អូនវាយ0ពីមុខក៏បានដែរគង់តែ Facebook វាកាត់លេខ0ចេញឯងហើយបន្តមកបងប្អូនចុច Save ចុច Save ហើយបន្តមកទៀតគឺ email address email address បើបងប្អូនអត់មាន email ទេបងប្អូន tick យកកន្លែងនេះមកហើយចុច Save បន្តមកទៀតគឺ location កន្លែងនេះបាទអញ្ចឹងបងប្អូនមានទីតាំងនៅកន្លែងណាឧទាហរណ៍បងប្អូនបើនៅតាមខេត្តបងប្អូនដាក់កន្លែង street នេះបងប្អូនដាក់ផ្លូវលេខម៉ានអមថាផ្លូវជាតិលេខ1បងប្អូនសរសេរផ្លូវជាតិលេខ1មក city ខ្ញុំដាក់ថាភ្នំពេញបងប្អូននៅខេត្តណាដាក់ឈ្មោះខេត្តហ្នឹងទៅហើយបន្ទាប់មក zip code zip code នេះនៅស្រុកយើងពិបាកស្វែងយល់អញ្ចឹងខ្ញុំដាក់ថា1203ដងឬក៏វាយលេខ5ខ្ទង់មកបងប្អូនលេខ5ខ្ទង់ឲ្យទៅវាយចូលទៅវាឲ្យយើងដាក់បានហើយបន្ទាប់មកយើង add map location នៅកន្លែងនេះនៅក្នុងទូរស័ព្ទដៃធ្វើអត់បានទេមានតែនៅលើកុំព្យូទ័រអញ្ចឹងពិបាកបន្តិចអញ្ចឹងខ្ញុំចុច save សិនហើយបន្ទាប់មកទៀតយើងត្រូវបំពេញព័ត៌មាននេះឲ្យអស់Do you have physical location where customer to visit? Facebook សួរថាតើយើងមានទីកន្លែងពិតប្រាកដដើម្បីឲ្យអតិថិជននឹងចូលទៅមើលបានអត់ដើរទៅមើលផ្ទាល់បានអត់អញ្ចឹងយើងចាប់ផ្ដើមបំពេញព័ត៌មានហ្នឹងមកបងប្អូនចុច yes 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 ទាំងអស់ហ្នឹងមកហើយបងប្អូនចុច save មកហើយបន្តមកទៀតបងប្អូនទៅបំពេញនេះhour នេះគេចង់សួរថាហាងរបស់យើងហ្នឹងបើកប្រមាណម៉ោងក្នុងមួយថ្ងៃហើយបិទនៅពេលណាយើងបើកម៉ោងប្រមាណបើយើងមានហាងលក់អីវ៉ាន់យើងកំណត់ម៉ោងថាយើងបើកម៉ោង8ព្រឹកបិទម៉ោង7កន្លះយប់អីអញ្ចឹងទៅអញ្ចឹងបើយើងបើកផេកនឹងមក Facebook នឹងប្រាប់ថាហាងនេះបានបិទហើយព្រោះដល់ម៉ោងគាត់បិទសម្រាប់យើងអ្នកលក់អនឡាញយើងយកពាក្យថា always open អញ្ចឹងមានន័យថាយើងបើករហូតពីណាឆាតមកអាណាក៏យើងលក់ឲ្យដែរបាទហើយបន្តមកបងប្អូនចុច save បន្ទាប់មកទៀតគឺ more កន្លែងនេះណាកន្លែងនេះគេចង់ដឹងថា Facebook ចង់ដឹងថាតើតម្លៃដែលយើងអាចរែងបានឧបមាថាបងប្អូនទិញលក់ក្នុងតម្លៃប្រហែលជាចំនួនប្រមាណដុល្លារម្ដងមានន័យថាត្រឹម10ដុល្លារក្រោម10ដុល្លារដូចជា9ដុល្លារជាងអញ្ចឹងតម្លៃដុល្លារពីរដងនេះមានន័យថាអាចលក់បានក្នុងតម្លៃ100ដុល្លារអញ្ចឹងជាការណែនាំរបស់ខ្ញុំបងប្អូនយកក្រុមគេមកទៅបន្តមកបងប្អូនចុច save ព័ត៌មានទាំងអស់បងប្អូនបានបំពេញរួចរាល់អស់ហើយ Facebook នឹងរុញ page របស់បងប្អូននឹងឲ្យចូលទៅក្នុងតាម category ដែលបងប្អូនបានកំណត់បាទបន្តមកគឺប៊ូតុងនេះនេះនេះប៊ូតុង send message នេះបាទពេលដែលបងប្អូនបើក page ទៅគឺបងប្អូនឃើញប៊ូតុងមួយនេះដើម្បីតាក់ទងជាមួយអតិថិជនរបស់យើងយើងទៅ add ប៊ូតុងនឹងចូលអញ្ចឹងបងប្អូនចុចនៅលើប៊ូតុងនឹងមកបងប្អូនចុច add ប៊ូតុងនឹងមកហើយបងប្អូនជ្រើសរើសប៊ូតុងយកខ្លួនឯងបងប្អូនយកអាចយក call now ដើម្បីឲ្យគេ call មកយើងឬមួយក៏ផ្ញើសារ
ផ្ញើឆាតមកយើងអញ្ចឹងយើងដាក់ថាយើងរើសយក send message យើងយក send message ហើយបងប្អូនចុច create ពេលដែលចុច create បងប្អូននឹងបានប៊ូតុងនឹងមកហើយនេះបាទអញ្ចឹងយើងត្រឡប់ទៅវិញបន្ទាប់មកទៀត tab tab នេះគឺអ្វី tab នេះគឺកន្លែងនេះបងប្អូននេះខ្ញុំចេញទៅក្រៅឲ្យមើលសិន tab នឹងគឺកន្លែងនេះបងប្អូននេះកន្លែងនឹងភាគច្រើននៅស្រុកយើងគាត់អត់សូវចាប់អារម្មណ៍ទេប៉ុន្តែខ្ញុំនឹងប្រាប់ថា tab គឺស្អីបាទអញ្ចឹងបងប្អូនចុច tab នឹងមកនេះបងប្អូនអាចរៀបចំឲ្យសອບនេះនៅលើវីដេអូនេះនៅលើបងប្អូនអាច edit វាបាននេះបងប្អូនដាក់ថា edit order edit tab order បាទចុះបងប្អូនចុចមកបងប្អូនទាញវាឡើងទាញវាចុះបានហើយឥឡូវខ្ញុំទាញឡើងទៅលើ photo បន្ទាប់ពីផុសមកគឺ photo អូខេអញ្ចឹងបងប្អូនចាញ់ទៅវិញចូលទៅមើលក្នុង page របស់យើងបងប្អូនឃើញទេបន្ទាប់ពីផុសមកគឺ photo នឹងហើយគឺកន្លែងនឹងកន្លែង tab នឹងដែលខ្ញុំបាននិយាយប្រាប់បងប្អូនមិញហ្នឹងបន្ទាប់មកគឺ setting setting នេះគឺមានអ្វីខ្លះទី1គឺ general general នៅពេលដែល page យើង unpublic នៅពេលណាមួយគឺមក public នៅកន្លែងហ្នឹងវិញបាទនេះអញ្ចឹងអា page visible ហ្នឹងមានន័យថា page យើងធ្វើខុសលក្ខខណ្ឌរបស់ Facebook វានឹង unpublic page យើងអញ្ចឹង page យើងមកបើកន្លែងហ្នឹងវិញមកចូលមកក្នុង general ហើយមកយក page visible នឹងមកហើយបងប្អូនចុចយក public តែបើ page នឹងខុសធ្ងន់ធ្ងរកន្លែងនឹងគឺអត់ទាន់មាន tick ទេតើតែចប់ទុះសិនបានវាដាក់ឲ្យវិញបន្ទាប់មក page info ដដែលបងប្អូនព័ត៌មាននឹងដដែលទេ message បងប្អូនធ្លាប់ឃើញបងប្អូនចូលទៅក្នុង page របស់គេគេតបគេ load chat មកមួយប្រាប់យើងថាសួស្តីអញ្ចឹងគឺកន្លែងហ្នឹងហើយអញ្ចឹងបងប្អូនបើកមកបើកហើយបងប្អូនចូលទៅក្នុង instant reply ហ្នឹងហើយបងប្អូនទៅសេមកទៅសេសារដែលបងប្អូនចង់ប្រាប់ទៅអតិថិជនហ្នឹងដែលគាត់ចូលមកភ្លាមហ្នឹងយើងទៅសេសារហ្នឹងមកឥឡូវខ្ញុំដាក់ថា hello ឬក៏ដាក់ថា welcome ហើយបន្ទាប់មកយើង save យើងអាចវាយអក្សររហូតដល់242អសរបាននេះណាវាប្រាប់ខាងក្រោមនេះហើយខ្ញុំ save បន្ទាប់មកទៀតយើង away message away message មានន័យថាពេលដែលគេឆាតចូលយើងអត់នៅយើងអត់ទាន់បានយើងអត់បើកយើងអត់បានបើកឆាតអញ្ចឹងសារមួយហ្នឹងវានឹងឆ្លើយដោយ automatic ទៅវិញដែលយើងហៅថា away messageអញ្ចឹងយើងចូលទៅកែសារហ្នឹងមកយើងវាយជាភាសាខ្មែរមកពេលដែលគេឆាតចូលយើងហើយយើងអត់បានតបឆាតគេប៉ុន្តែនៅកន្លែងហ្នឹងគឺវាអូតូរីプライទៅឲ្យយើងអញ្ចឹងបងប្អូនវាយជាភាសាខ្មែរមកបងប្អូនថាបងអាចតំណាក់តំណងមកលេខទូរស័ព្ទនេះឬក៏ឆាតតាមនេះអីអញ្ចឹងទៅអញ្ចឹងបងប្អូនទៅកែកន្លែងហ្នឹងដោយខ្លួនឯងទៅហើយបន្តមកបងប្អូនចុច saveតោះមកទៀត Facebook ប្រាប់ថា manage additional setting on a computer អញ្ចឹងបើបងប្អូនចង់កែអីបន្ថែមមានតែនៅលើ computer ទេសម្រាប់នៅលើទូរស័ព្ទដៃវាមានកំណត់តែប៉ុណ្្នឹងមួយទៀតគឺកន្លែងដែលបងប្អូនអាចជួបបញ្ហាគឺ page role បាទ page role នេះអាចដាក់អ្នកណាជា admin អ្នកណាជា editor នៅក្នុងហ្នឹងអញ្ចឹងបើបងប្អូនចង់ដាក់អ្នកណាទៀតជា editor បងប្អូនចូលat person to page ជាទូទៅកន្លែងហ្នឹងគឺវាអត់ដូចគ្នាទេជួនកាលដាក់បើកចូលមកវាទីឲ្យវាយ password មុន password នេះមិនមែន password page ទេគឺ password account ផ្ទាល់ខ្លួនអញ្ចឹងបងប្អូនអាចដាក់អ្នកណាជា editor ឬក៏ admin មានន័យថាគាត់អ្នកគ្រប់គ្រង page ហ្នឹងគាត់អាចដកយើងចេញពីក្នុង page ហ្នឹងចេញបានដោយសារ account ពីរហ្នឹងមានសិទ្ធិស្មើគ្នាអញ្ចឹងគាត់អាចដកសិទ្ធិអ្នកណាចេញពីក្នុងហ្នឹងក៏បានដែរ
ឬក៏អាចលុបខ្លួនឯងចេញពីក្នុងនឹងក៏បានដែរអញ្ចឹងបើបងប្អូនមានក្រុមគ្រួសារមានអីអញ្ចឹងទៅបងប្អូនអេតគាត់ជាអេតមីនអីអញ្ចឹងទៅដើម្បីឲ្យគាត់ជួយនៅក្នុងเพจហ្នឹងផងអញ្ចឹងបន្ទាប់ពីយើងចុចអេតមកវាឲ្យយើងវាយ password អញ្ចឹងយើងវាយ password ចូលទៅឧទាហរណ៍ឥឡូវខ្ញុំវាយ password របស់ខ្ញុំឥឡូវខ្ញុំពុះវីដេអូសិនបាទអញ្ចឹងបងប្អូនកន្លែងនេះបងបន្ទាប់ពី log in ចូលមកហើយវាយ password ឲ្យត្រូវណាវាយ password ត្រូវវានឹងចេញកន្លែងនេះមកបន្ទាប់មកយើងវាយឈ្មោះឧទាហរណ៍ថាខ្ញុំដាក់ account អ្នកណាមួយជា editor នៅក្នុងហ្នឹងកន្លែងហ្នឹងគឺវាយឈ្មោះរបស់ Facebook គេឥឡូវកន្លែងនេះគឺខ្ញុំវាយឈ្មោះខ្ញុំឧទាហរណ៍ហ្នឹងណាខ្ញុំវាយអក្សរ A1 ឧទាហរណ៍ថាម្នាក់នេះគាត់ត្រូវជា admin នៅក្នុង page ហ្នឹងអញ្ចឹងខ្ញុំដាក់គាត់ទៅបន្ទាប់មកខ្ញុំនឹងបកគោលតំណែងឲ្យគាត់ហើយនៅក្នុងនេះកន្លែងនេះគឺសំខាន់ណាស់បងប្អូនគេអាចយក page យើងបានបើសិនជាយើងដាក់ឲ្យគាត់ទៅជា admin admin នេះមួយសប្តាហ៍ពីមុនដាក់ admin ភ្លាមគាត់មានសិទ្ធិ kick យើងចេញពីក្នុង page នឹងបានភ្លាមដោយសារមានបញ្ហា hack page មករយៈមុនហ្នឹងទៅ Facebook ដូរច្បាប់ថ្មីគឺដាក់គាត់ចូលទៅក្នុងនឹងបានមួយអាទិត្យបានគាត់មានសិទ្ធិ remove គេចេញពីក្នុង page នឹងបានអញ្ចឹងខ្ញុំឧទាហរណ៍បើបងប្អូនដាក់ជា admin មានន័យថាគាត់នឹងមានសិទ្ធិ remove ឬធ្វើអីបានទាំងអស់នៅក្នុង page នឹងអញ្ចឹងបើយើងដាក់គាត់ត្រឹមតែជា editor គាត់អត់មានសិទ្ធិ remove យើងចាញ់ពីក្នុង page នឹងទេអញ្ចឹងឲ្យបងប្អូនចុច add មកតែដោយសារ account នេះខ្ញុំអត់ស្គាល់ខ្ញុំអត់ចុច add ឲ្យទេបាទអញ្ចឹងបងប្អូនចុច add ទៅគឺគាត់ចូលហើយពេលចូលមកគាត់ទទួលបានកណ្ដឹងមួយគាត់នឹងទទួលបានកណ្ដឹងកន្លែងនេះមួយហើយគាត់ចុចមកបើខ្ញុំ invite នឹងមានរូបខ្ញុំនៅនឹងអញ្ចឹងគាត់ចូលកន្លែងកណ្ដឹងនឹងហើយចុចយកអាសិបវាចេញបតុងពណ៌ខៀវអញ្ចឹងដាក់ថាអាសិបអញ្ចឹងបងប្អូននឹងខ្លាយទៅជា admin ឬក៏ editor នៅក្នុង page នឹងអូខេចំណុចសំខាន់ខ្ញុំបានប្រាប់អស់ហើយនៅសម្រាប់អ្នកប្រើនៅលើទូរស័ព្ទដៃអញ្ចឹងខ្ញុំនឹងប្រាប់ចំណុចសំខាន់នៅលើ page មួយទៀតអឺនៅលើ computer មួយទៀតអញ្ចឹង page របស់បងប្អូនដែល scroll មកកន្លែងនេះគឺកន្លែងដែលយើងអាចឆ្លៀតផ្សាយពាណិជ្ជកម្មបានសម្រាប់អ្នកនៅលើ computer ទើបអាចដាក់ map កន្លែងនេះបានណា drop map នេះបាននិយាយ map តាមគេទៅកុំឲ្យគេថាទើបអាចដាក់ទីតាំងអ្នកដែលប្រើលើ computer ទើបអាចដាក់ទីតាំងកន្លែងនេះបានព្រោះនៅលើទូរស័ព្ទដៃវាអត់បង្ហាញទេឥឡូវអត់ដឹងថាវាត្រូវ up អត់ដឹងថាហេតុអីបានវា update ទៀតទេបើពីមុនដាក់បានអញ្ចឹងមានតែអ្នកប្រើ computer ទេដែលអាចសេកន្លែងនេះបានអញ្ចឹងបើកន្លែងនេះខ្ញុំដាក់ជាផលិតផលរបស់ខ្ញុំមួយហើយបន្ទាប់មកខ្ញុំទៅសេរៀបរាប់ថាចំណងជើងផលិតផលនេះគឺលក់អីហើយកន្លែងនេះផលិតផលត្រូវអីខ្លះអញ្ចឹងគឺមានតែ computer ទេដែលអាចធ្វើបានអញ្ចឹងនៅលើទូរស័ព្ទដៃមិនអាចធ្វើបានទេអញ្ចឹងខ្ញុំនឹងប្រាប់ពីអ្នកប្រើ computer វិញអញ្ចឹងយើងត្រឡប់ទៅ page នៅលើ computer វិញបាទនៅលើ computer បងប្អូនអាចចូលទៅក្នុង about នេះបាទ about section ហ្នឹងបងប្អូនចុចលើ about ហ្នឹងមកនេះគឺកន្លែង story នេះកន្លែង story ហ្នឹងគឺកន្លែងនេះបាទកន្លែង story គឺកន្លែងនេះឧទាហរណ៍ឥឡូវខ្ញុំបើក page ហ្នឹងហ្មងបាទបងប្អូនសួរយល់នេះបាទឥឡូវខ្ញុំចូលទៅ about នៅក្នុង page ហ្នឹងនេះអញ្ចឹង story គឺកន្លែងហ្នឹងហើយបងប្អូននេះអញ្ចឹងគឺបងប្អូនអាចទៅសេររៀបរាប់ពីផលិតផលរបស់បងប្អូននៅកន្លែងហ្នឹងដើម្បីឲ្យគេ scroll មកឃើញថាបងប្អូនហ្នឹងមានផលិតផលអីខ្លះនេះគឺជាឱកាសផ្សាយពាណិជ្ជកម្ម free របស់ Facebook បាទកាលណាគេចូល page យើងគេ scroll មកឃើញអញ្ចឹងនៅក្នុង about section ហ្នឹងបងប្អូនអាចទៅសេរផលិតផលកន្លែងហ្នឹងបានហើយបងប្អូនអាចដាក់ map នៅកន្លែងនេះបានឥឡូវខ្ញុំទៅ page មួយទៀតអត់តាន់រៀបចំអញ្ចឹងបងប្អូនចូលមក about section ដដែលកន្លែង about ហ្នឹងនេះ about ហើយបងប្អូនទៅសេររៀបរាប់មកឧបមាកន្លែងនេះខ្ញុំ add ផលិតផលមួយចូលផលិតផលអីចេះអញ្ចឹងខ្ញុំដាក់ photo មួយចូលបាទឥឡូវខ្ញុំដាក់រូបនេះមួយចូលបាទអញ្ចឹងបងប្អូនសេរីវាមក
hai tờ xe cho nó chương máu thả hai bà tọa máu bông bông tờ xe rịp rộp màu bông bông ai đã rút thoát cả lại nâng bàn tiệt hai bông bông ai đã chia vào lật phòng bỏ bông bông máu hai bà tọa máu bông bông xe rịp rộp bị lật phòng nâng cái lái này ai ta sẽ ban mùi mơn biệt mùi mơn là so mà cái lái nước ai ta sẽ ban mà mơn là so trong bọc ôn hiệp chom chỉ ăn bọt vía hào máu hay đạm là tập hò vía hào đã ở là tập hò bọc bông ôn cái lái nước hào máu hay ở với ai lột đôi nơi cái sai chẳng bạn ai ta sẽ bởi dương cho rái miền này thà à so nâng về rốt nơi khẳng sản đầy ở rụp hiệp nâng về rốt máu khẳng sản đầy hay so nhưng ta sẽ khẳng chuyện đầy chúng mình này tha bông bông tờ xe rì rô bì bà lật tờ phòn máu hai rụp nâng sạp hai bà tỏ máu bông bông cho pháp lịch tới bà ở lấy bông bông khởi nhé này story đầy nhóm tờ xe mình bà dương chọn chỗ tờ đã ở map dương chỗ là the page info bà nâng nông page info ní bà dương đặt map bàn nì dương đặt phản tìa kì mà rô dương bàn chân dương bà rì với máu hai tìa nhà bà cầu nâng dương mà đặt máu bởi tiết ni Cambodia nơi tình ý dương bởi dạy ta đo cả lại dương ni Phnom Penh nơi tình ý chạy ta tiên hai bởi dạy máu bởi mà đo Phnom Penh như này chẳng là sai than khi nhóm cứ nâng mà đông ní khi nhóm ưu tì hó bởi dạy kia bông ồn nhóm ưu tì hó tha sai than nhóm nâng mà đông ní chúng bông bông bị đo màu bị đo là ti tăng và bông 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 máu ông mà thay dương nơi tiền mà đông cả đà này hai bà tỏ máu bông bông chọc xeo tử chẳng mẹp nâng viên nâng lô la ơn tự khăn ông phê bò dường bà about section nâng dương ai cài cả lại ní cái hai thay username khởi nhé username mình đây thay lấy Facebook máu hai bà tọa máu phê dương chung mũ ấy nhóm ưu thở phê bà nhóm username miền này thả chung mũ phê chung mũ Facebook hay cứ chung mũ phê bà dương anh nâng cái hai thả username bỏ phê chân dương ai mà cài viên nó không là báo section năng bạc hai lạc khăn bỏ viết phê bỏ dương bà cài tờ bốn tòa tầm miền nẹ lại bị bệnh nẹ tướp ai ta cài lại năng bàn trong bóng bóng chỗ không about section nâng máu bóng bóng ta edit username đã cái hai thả Facebook hỏi cứ chung một hệ chân nhầm đã thả cái lại nâng đôi chìa vai cái lại nâng vai ở sau khám bàn để bóng bóng chân nhầm vai on lệ cái lại nâng cứ vi lột màu default ao dương default mình ấy thả về dương bạc cao phê chung một ấy vi lột ở nâng máu hai bà tọa máu hai bà tọa máu cứ chụp đòi lệ thế nhé lệ riêng chúng dân phục trang bạc cao thà ở Facebook hỏi chung mục phê bỏ dường ở lấy nhầm đại thà ở lấy nhầm đại thà love story set page bà chung mục nâng nơi tùm nế viên nâng lâu thích ngào dường chẳng nhầm create username nâng chẳng bà tọa máu Facebook prap dường nè nên cứ link robot page dương nhưng ai copy link nâng nhà ta ao kế bàn rồi có nhà xa tam link mũi nick của bạn này chân nhóm chọn ok máu chân page bao nhóm nâng miền username ở lấy nhóm refresh mới cái nhé và top đi chung Facebook máu cứ chung page bong bon khơi nhé và top pi Facebook máu cứ chung một phê dài chẳng khi nhóm ưu đo nhóm copy máu chọn đăng thà việc bật mẹn ọt chẳng bong bon phê hình là lươn đi máu
ឃើញទេអឺវាមកដល់ page ហ្នឹងអញ្ចឹងមានន័យថាពេលដែលយើងប្រាប់ link ទៅអតិជនប្រាប់ថា Facebook ហើយឈ្មោះ page name របស់យើងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានហើយកុំភ្លេចចុច like ហើយចុច subscribe channel ខ្ញុំផងហើយបងប្អូនចូលចិត្តវីដេអូហ្នឹងបងប្អូនចុច like ហើយចុច share មួយផងណាអរគុណច្រើន